ស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិក្រោយធ្វើដំណើរទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិករួចរាល់ចប់សពគ្រប់ហើយ Zelensky មេដឹកនាំអ៊ុយក្រែនបានធ្វើមិត្តភូមិនិវត្តទៅកាន់ប្រទេសកំណត់វិញដោយសុវត្ថិភាពយោងតាមទីភ្នាក់ងារសារព័ត៌មាន AFP បានឲ្យដឹងថាប្រធានាធិបតី Zelensky បានវិលត្រឡប់ទៅកាន់ប្រទេសអ៊ុយក្រែនវិញហើយកាលពីយប់ថ្ងៃប្រហ័សទី22ខែធ្នូឆ្នាំ2022បន្ទាប់ពីបានទៅបំពេញទស្សនកិច្ចមួយថ្ងៃនៅសហរដ្ឋអាមេរិកនៅថ្ងៃពុធទី21ខែធ្នូឆ្នាំ2022លោក Sergey Nikiforov លេខាធិការសារព័ត៌មានរបស់ប្រធានាធិបតីអ៊ុយក្រែនបានបញ្ជាក់ថាមេដឹកនាំអ៊ុយក្រែនបានឆ្លងកាត់តាមព្រំដែនចូលមកប្រទេសកំណើតដោយសុវត្ថិភាពខណៈបានទាំងឆ្លៀតពេលចូលទៅជួបជាមួយប្រធានាធិបតីប៉ូឡូញ Andrzej Duda ដែលជាសម្ព័ន្ធមិត្តទៀតផងសម្រងសារ Zelensky យើងកំពុងត្រឡប់មកពីទីក្រុង Washington វិញជាមួយនឹងលទ្ធផលល្អដោយបានអរគុណលោកប្រធានាធិបតី Joe Biden និងសភាអាមេរិកដែលបានគាំទ្រការប្រយុទ្ធរបស់អ៊ុយក្រែនប្រឆាំងនឹងរុស្ស៊ីជុំវិញដំណើរក្រៅប្រទេសលើកដំបូងនេះ Zelensky មិនត្រូវបានគេរាយការណ៍ពីករណីឬឧបតិហេតុមិនប្រក្រតីណាមួយកើតឡើងនោះទេសហរដ្ឋអាមេរិកនិយាយថាទាហានស៊ីឈ្នួលរុស្ស៊ីកំពុងរៀបចំទទួលការដឹកជញ្ជូនអាវុធពីកូរ៉េខាងជើងបន្ថែមទៀតហើយបន្ទាប់ពីទើបតែបញ្ចប់ការដឹកជញ្ជូនជើងមុនមន្ត្រីរដ្ឋបាលជាន់ខ្ពស់របស់អាមេរិកបាននិយាយកាលពីថ្ងៃប្រហ័សថាក្រុម Wagner ឬហៅថាជាទាហានស៊ីឈ្នួលរបស់រុស្ស៊ីបានទទួលការដឹកជញ្ជូនអាវុធពីកូរ៉េខាងជើងយ៉ាងពិតប្រាកដដើម្បីជួយពង្រឹងកងកម្លាំងរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនយើងអាចបញ្ជាក់បានថាកូរ៉េខាងជើងបានបញ្ចប់ការប្រគល់អាវុធដំបងទៅឲ្យទាហានស៊ីឈ្នួលទាំងនោះសម្រាប់ឧបករណ៍យោធាសំខាន់ៗដូចជាគ្រាប់រ៉ុកកែតនិងកាំជ្រួចដោយដែលបញ្ជូនកាលពីខែមុនចូលទៅក្នុងប្រទេសរុស្ស៊ីបើទោះបីជាបរិមាណសម្ភារៈដែលផ្ដល់ដោយកូរ៉េខាងជើងនិងពុំសូវអាចផ្លាស់ប្ដូរសក្តានុពលឬជួយដល់កងកម្លាំងអ៊ុយក្រែនបានច្រើនក៏ដោយប៉ុន្តែសហរដ្ឋអាមេរិកមានការព្រួយបារម្ភថាកូរ៉េខាងជើងកំពុងរៀបចំផែនការបញ្ជូនសម្ភារៈយោធាបន្ថែមទៀតដល់ទាហានស៊ីឈ្នួលទាំងនោះមន្ត្រីរូបនេះបានបន្ថែមថាលោកពូទីនបានចាប់ផ្ដើមងាកទៅរកក្រុមស៊ីឈ្នួលដែលគ្រប់គ្រងដោយសម្ព័ន្ធមិត្តរបស់គាត់គឺលោកយូហ្គេនីព្រីកូស៊ីនដែលជាអតិភិបតែម្ដងសម្រាប់ការច្បាំងនៅក្នុងប្រទេសអ៊ុយក្រែនខណៈដែលទាហានស្ម័គ្រចិត្តផ្សេងទៀតមិនមានសមត្ថភាពគ្រប់គ្រាន់ដែលឡើយជំវិញការចោទប្រកាន់នេះកូរ៉េខាងជើងបានបដិសេធម្ដងហើយម្ដងទៀតតុលាការរុស្ស៊ីកាលពីថ្ងៃទី22ខែធ្នូសប្តាហ៍នេះបានចេញសាលិកាកាត់ទោសបរមម្នាក់ឲ្យជាប់គុក3ឆ្នាំដោយចោទប្រកាន់ពីបទផ្សាយព័ត៌មានមិនពិតបង្ខូចរុស្ស៊ីគាំទ្រអ៊ុយក្រែនយោងតាមទីភ្នាក់ងារសារព័ត៌មាន AFP បានរាយការណ៍ថាតុលាការរុស្ស៊ីបានកាត់ទោសបរមម្នាក់ឲ្យជាប់ពន្ធនាគាររយៈពេល3ឆ្នាំពិតមែនកាលពីថ្ងៃប្រហ័សទី22ខែធ្នូឆ្នាំ2022ពីបទផ្សព្វផ្សាយព័ត៌មានមិនពិតអំពីការវាយលុករបស់រុស្ស៊ីនៅអ៊ុយក្រែនតាមរយៈស្ថានីយ៍វិទ្យុចោលសមុទ្រតុលាការបាននិយាយតាម Telegram ថាជនត្រូវចោទមានឈ្មោះថា Vladimir Rumyantsev អាយុ61ឆ្នាំភេទប្រុសជាកម្មករធ្វើការនៅក្នុងទីក្រុង Vologda ភាគពាយ័ព្យនៃប្រទេសរុស្ស៊ីត្រូវបានគេរកឃើញថាមានកំហុសនៅក្នុងការផ្សាយព័ត៌មានមិនពិតដែលពោពេញទៅដោយការស្អប់ខ្ពើមប្រឆាំងនឹងកងទ័ពរុស្ស៊ីផ្សាយចេញពីផ្ទះល្វែងរបស់គាត់នៅក្នុងទីក្រុង Vologda តុលាការបានលម្អិតថាជនត្រូវចោទបាននិយាយបង្កាច់បង្ខូចយោធារុស្ស៊ីដែលកំពុងធ្វើប្រតិបត្តិការនៅអ៊ុយក្រែនក្នុងនោះបាននិយាយថាទាហានរុស្ស៊ីបានប្រព្រឹត្តការប្លន់ដោយហិង្សាប្រព្រឹត្តការបំផ្លិចបំផ្លាញតំបន់ក្នុងស្រុកនិងការរំលោភនារីវ័យក្មេងនៅអ៊ុយក្រែនតុលាការបានបញ្ជាក់ទៀតថានេះគឺជាការដាក់ទោសស្របតាមច្បាប់ថ្មីដែលទើបតែបានចូលជាធរមានបន្ទាប់ពីចាប់ផ្ដើមយុទ្ធនាការយោធារបស់ទីក្រុងមូស្គូនៅក្នុងប្រទេសអ៊ុយក្រែនបុគ្គលណាក៏ដោយឲ្យតែធ្វើខូចខាតឬព័ត៌មានមិនពិតអំពីយោធារុស្ស៊ីត្រូវតែទទួលទោសដូច្នេះអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ
USRV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ